ខ្ញុំបាទផិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី16ខែសីហាឆ្នាំ2024រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានកត់ត្រាការកើនឡើងភាគរយខ្ពស់បំផុតនៅថ្ងៃនេះគឺ 1.1% ឬ80រៀលក្នុងមួយហ៊ុនដល់តម្លៃ 7,260 រៀល Pacific Cambodia PLC ឃើញថាមានភាគរយខ្ពស់បំផុតទី2កើនឡើង 0.92% ឬ20រៀលក្នុងមួយហ៊ុនដល់តម្លៃ 2,190 រៀលភាគហ៊ុនផ្សេងទៀតនៅលើផ្សារគោលឃើញថាមានការកើនឡើងតម្លៃគឺកំពុងផាយស្វាយ័តភ្នំពេញក្រុមហ៊ុនសាយកាតគណៈពេលដែលនៅផ្ទាំងផ្សារកំណើនក្រុមហ៊ុន DBD Engineering និង GS Land PLC ក៏មានការកើនឡើងភាគរយផងដែរក្រុមហ៊ុនចំនួន2ដែលឃើញថាតម្លៃភាគហ៊ុនធ្លាក់ចុះនោះគឺ Mainly Chikui Education PLC Grand Twin International ដែលបានធ្លាក់ចុះ 0.48 និង 0.44% រៀងគ្នាធនាគារ Acelida បានកត់ត្រាបរិមាណជួញដូរធំបំផុតជាថ្មីម្ដងទៀតជាមួយនឹងដៃជួញដូរភាគហ៊ុនចំនួន 36,858 នៅក្នុងព័ត៌មានទីផ្សារវិញ Mainly Chikui Education PLC បានចេញរបាយការណ៍ប្រចាំត្រីមាសទី1សម្រាប់ឆ្នាំ2024ដែលបានរៀបរាប់លម្អិតអំពីប្រាក់ចំណូលសរុបចំនួន 43.4 លានរៀលឬ 10.7 លានដុល្លារអាមេរិកដែលជាការកើនឡើង 16.57% ពីប្រាក់ចំណូលនៅត្រីមាសទី1ឆ្នាំ2023របស់ក្រុមហ៊ុនខណៈដែលប្រាក់ចំណេញសុទ្ធក្នុងត្រីមាសទី1នៃឆ្នាំ2024នេះគឺកើនឡើង 6.56% បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ដែលកើនដល់ 8.8 លានរៀលឬ 2.19 លានដុល្លារអាមេរិកម្យ៉ាងវិញទៀតកំពុងផែស្វាយ័តភ្នំពេញបានរីកាពីការថយចុះនៃប្រាក់ចំណេញសុទ្ធបើទោះបីជាក្រុមហ៊ុនបានរីកាពីការកើនឡើងនៃប្រាក់ចំណូលប្រចាំត្រីមាសក៏ដោយក៏ប្រាក់ចំណេញសុទ្ធបានធ្លាក់ចុះ 22.24% ដែលនេះគឺបណ្ដាលមកពីការកើនឡើងនៃចំណាយរដ្ឋបាលទូទៅការខាត់បងអនុភាពនៃតម្លៃគណនីអតិថិជននិងគណនីត្រីទទួលផ្សេងផ្សេងនិងចំណាយពន្ធលើប្រាក់ចំណេញបរិយាទៅដុល្លារអាមេរិកនៅតែដដែលគឺ 4.79 រៀលក្នុង1ដុល្លារដោយសន្ទុះដុល្លារអាមេរិកធ្លាក់ចុះបន្តិចដែលត្រូវជួញដូរនៅ 104.39 Brent Future បានរក្សាស្ថិរភាពនៅថ្ងៃប្រហោះដែលត្រូវបានជំរុញដោយសញ្ញានៃតម្រូវការកាន់តែខ្លាំងនៅក្នុងសហរដ្ឋអាមេរិកនេះគឺបន្ទាប់ពីអតិផរណាយឺតជាងការរំពឹងទុកនៅក្នុងខែមេសានិងការធ្លាក់ចុះ Stock Price នៅក្នុងសប្តាហ៍មុន Brent Future បានធ្លាក់ចុះ25សេនឬ 0.3% មកនៅត្រឹម $82.50 ដុល្លារអាមេរិកក្នុងមួយបារ៉ែលBrent Crude West Texas Intermediate របស់អាមេរិកបានធ្លាក់ចុះ26សេនឬ 0.33% ដល់ $78.37 ដុល្លារក្នុងមួយបារ៉ែលតម្លៃមាសបានកើនឡើងកម្រិតខ្ពស់ក្នុងរយៈពេលមួយខែនេះកាលពីថ្ងៃប្រហោះខណៈដែលសញ្ញានៃស្ថិរភាពអតិផរណានៅក្នុងសហរដ្ឋអាមេរិកបានបង្កើនលទ្ធភាពនៃការកាត់បន្ថយអត្រាការប្រាក់ដោយធនាគារកណ្ដាលសហព័ន្ធនៅដើមខែកញ្ញាមីជួញដូរភ្លាមៗ Respot Gold បានផ្លាស់ប្ដូរតិចតួចនៅក្នុងតម្លៃ 2,383.86 ដុល្លារអាមេរិកក្នុងមួយអោន Gold Future របស់អាមេរិកធ្លាក់ចុះ 0.3% មកនៅត្រឹម 2,388.40 ដុល្លារអាមេរិកទន្ទឹមពីហ៊ុនរបស់សហរដ្ឋអាមេរិកបានឡើងពុះកាលពីថ្ងៃប្រហោះដោយ Wall Street បានពង្រីកការកើនឡើងរបស់ខ្លួនដោយសារតែរបាយការណ៍អតិផរណាដល់ក្តៅកុកបានជំរុញក្តីសង្ឃឹមដោយសារតែការកាត់បន្ថយអត្រាការប្រាក់ Dow Jones បានឡើងដល់កម្ពស់គឺ 40,000 ពិន្ទុជាលើកដំបូងDow Futures បានកើនឡើង 0.07% S&P 500 Futures កើនឡើង 0.07% ហើយ Nasdaq Futures កើនឡើង 0.15% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia